จำฮาเซเตอร์คือชีมาโต้บุ้ยกังชุนนามาโต้ระบบกำมันจำฮาได้เมนประจิบคลังในขนมปฏิเวียดนามชิปเซ็ตมาโต้จำฮาไอเซเตอร์บริหารสับซีซีจำนวนที่ใบได้กระมวลบานประกาศในขนมขายธนูชนามปีปอนด์บุญมีจำนวนการลวดหดดอเตอร์ดับประปีเมื่อเกิดในขนมชนามปีปอนด์ดับรามสรุปจำนวนคะแนนในฝั่งได้กระมวลจำฮาเวียดนามบรรโตอภิปรายในซีรีส์ไอเซเตอร์ในชีมาโต้มาโต้มาจำนวนที่บุญมีการปรับดาวรูปเรื่องหนึ่งและขณะไปเซตไว้ถึงสองในขนมชนามปีปอนด์ดับไปนั่นคือThe All New Yamaha Exciter 155 VVA ហើយនៅក្នុងឆ្នាំ2023នេះផងដែរក្រុមហ៊ុនបានបន្តអាប់ដេតនៅចំណុចពិសេសមួយចំនួននៅកាន់តែល្អប្រសើរឡើងសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Mr. Moto ស្វាគមន៍ជាថ្មីមកកាន់ Channel Moto Level 0ចាំដឹងថា Moto ជំនាន់ថ្មីនេះមានលក្ខណៈពិសេសសំខាន់អ្វីខ្លះតោះតាមដានវីដេអូទាំងអស់គ្នាម៉ាស៊ីនគឺជាបេះដូងនៃការអាប់ដេត Moto ជំនាន់ទី4នេះដោយវាបានមកពាក់នៅម៉ាស៊ីនស៊េរីថ្មីមានកម្លាំង 155cc ជាប្រភេទ SOAC 4 stroke single cylinder liquid cool 4 valve 6 speed gearbox ដែលអាចផលិតកម្លាំងបាន 17.7 horsepower និង maximum torque 14.4 newton meter នៅក្នុងកម្រិតជុំម៉ាស៊ីន 8000 rpm ម៉ាស៊ីននេះបានពាក់នៅបច្ចេកវិទ្យាទំនើបដូចជា VVA variable valve actuation ព្រមជាមួយនឹងការអភិវឌ្ឍនៅផ្សេងផ្សេងចំនួន4ដែលដូចទៅនឹង Yamaha YZF01 រួមមាន Assist Slipper Clutch Customizable Ignition Map មានចំនួន4បែបដែលសេរីចាស់មានតែមួយបែបប៉ុណ្ណោះបើនិយាយឲ្យស្រួលស្ដាប់វាជាបច្ចេកវិទ្យាដែលមានស្ដាប់កំណត់នៅក្នុង ECU របស់ម៉ូតូជួយបង្កើនកម្លាំងម៉ាស៊ីននៅពេលម៉ាស៊ីនបានបញ្ឆេះនឹងការបាញ់សាំងដោយផ្អែកទៅលើល្បឿនជុំម៉ាស៊ីននិងការមូលហ្គែក្នុងពេលបើកបរម៉ូតូ Diamond Carbon Coating Technology DLC នៅលើ Sliding Rocker Arm ធ្វើឲ្យវ៉ាល់មានភាពរឹងមាំជាប់ធន់កាត់បន្ថយសំណឹកធ្វើឲ្យអ្នកបើកបរមានអារម្មណ៍រំជើបរំជួលនៅពេលបើកបរក្នុងល្បឿនលឿនម៉ាស៊ីនថ្មីនេះត្រូវបានភ្ជាប់មកជាមួយនឹងបិចសាំងដែលល្អជាងមុនផងដែរដោយបានកែសម្រួលមុំពី15ទៅ18ដឺក្រេបង្កើនរន្ធបាញ់សាំងពី6ទៅ10រន្ធដែលធ្វើឲ្យការបាញ់សាំងបានល្អជាងមុនធានាបាននូវសន្ទុះក្នុងការបើកបរក្រៅពីការរត់ខាងលើម៉ូតូ Yamaha Exciter ចំនួនថ្មីក៏នៅមានចំណុចអាប់ដេតគ្រឿងបង្គុំមួយចំនួនផងដែរដើម្បីឲ្យកាន់តែទំនើបនិងស្អាតជាងមុនដូចជា1បំពាក់នៅប្រព័ន្ធ Frank ABS Anti-lock braking system single ABS នៅកង់ខាងមុខដែលជួយដល់ការបើកបរឲ្យកាន់តែមានសុវត្ថិភាពមួយកម្រិតទៀត2. ធុងសំម៉ាស៊ីនត្រូវបានបំពាក់មកធំជាងមុនស្របទៅនឹងកម្លាំងម៉ូតូដែលអាចជួយបញ្ចុះកម្ដៅម៉ាស៊ីនបានកាន់តែល្អ 3. Exhaust system បំពង់ស៊ីម៉ាំងថ្មីនេះមានការឌីហ្សាញស្អាតនិងជួយបញ្ចេញផ្សែងចេញពីម៉ាស៊ីនបានល្អជាងមុន 4. អាប់ដេតប្រព័ន្ធបូមមុខកាន់តែវែងជាងមុនពី90ទៅ100មីលីម៉ែត្រចំណែកបូមក្រោយបង្កើនសមត្ថភាពក្នុងការគ្រប់គ្រងម៉ូតូឲ្យកាន់តែល្អនៅលើផ្លូវកោង5. ប្រព័ន្ធ Smart Key ដែលមានភាពឆ្លាតវៃនិងសុវត្ថិភាពជាងមុន 6. កុងទ័រថ្មីជាប្រភេទ Multifunction Full LCD មានលក្ខណៈទំនើបដែលអាចបង្ហាញនៅរាល់ព័ត៌មានទាក់ទងនឹងម៉ូតូដូចជាសាំងល្បឿន ABS និងចំណុចពិសេសផ្សេងៗទៀត 7. មុខងារសាកថ្មទូរស័ព្ទមានកម្លាំង 12V ធ្វើឲ្យកាន់តែងាយស្រួលក្នុងការបើកបរធ្វើដំណើរនៅក្នុងផ្លូវឆ្ងាយមិនបារម្ភពីបញ្ហាថ្មទូរស័ព្ទបច្ចុប្បន្នគឺចំណុចទី8គឺប្រព័ន្ធ air charge system ថ្មីមានទំហំធំជាងមុនដែលជួយបង្កើនសមត្ថភាពឆ្មេះម៉ាស៊ីនឲ្យកាន់តែល្អជាងមុនសរុបមក Yamaha Exciter 155cc ចំនួនថ្មីឆ្នាំ2024នេះពិតជាមានការ design ស្រស់ស្អាតថែមទាំងបំពាក់នៅបច្ចេកវិទ្យាទំនើបទំនើបព្រមជាមួយនឹងម៉ាស៊ីនថ្មីទៀតនោះពិតជាធ្វើឲ្យអ្នកស្រឡាញ់ម៉ូតូប្រភេទនេះលង់ស្នេហ៍បន្តិចទេហើយនេះពិតជាសមជាគូប្រជែងជាមួយនឹង Honda VNX ពិតប្រាកដមែនតើបងប្អូនអ្នកស្រឡាញ់ចូលចិត្តម៉ូតូយល់យ៉ាងណាដែរចំពោះម៉ូតូ Yamaha Exciter ចំនួនទី4នេះសូមធ្វើការបញ្ចេញមតិយោបល់បងប្អូនក្នុង comment ខាងក្រោមសូមអរគុណសូមជម្រាបលាបាយបាយ